ទោះស្តីទាំងអស់គ្នាជួបគ្នាទៀតជាមួយនឹងសាច់រឿងសង្គ្រាមស្នេហ៍ឬជាគូឈាមត្រជាក់ដែលជាភាពបន្តក្បាលវីដេអូគ្នាយើងប្រកាសជាចម្លែកចិត្តរន្ធត់ចិត្តណាស់ហើយពួកអីហ្នឹងឃើញវ៉ាន់ជីរបស់យើងចាក់ដល់ទៅ3កំបិតទៅលើតង់ហ្វាងហើយរុញចម្លាក់ពីលើជ្រោះទៀតពីរអ្នកហ្នឹងមានរឿងអ្វីកើតឡើងចេះពិតជារន្ធត់ចិត្តខ្លាំងមែនទែននៅក្នុងភាគនេះតោះកុំឲ្យរងចាំពេលយូរណាទស្សនាទាំងអស់គ្នាតែម្ដងទៅចូលមកដល់ក្នុងរាជធានីភ្លាមវ៉ាន់ជីងក៏បញ្ញាបញ្ញាមកជួបជាមួយនឹងរាជធានីលីឈីលីឈីដបងឡាយនឹងឃើញកូនចៅអាមេរិកាស្មានតាវ៉ាន់ជីងស្លាប់ដែរដល់តែពេលឃើញវ៉ាន់ជីងនៅចំពោះមុខរបស់គេចឹងគេភ្ញាក់ផ្អើលយ៉ាងខ្លាំងគេថាវ៉ាន់ជីងនេះមានសុខភាពទេខ្ញុំគិតរួចហើយថានេះប្រកបជាមិនស្លាប់នោះទេឥឡូវនេះយ៉ាងម៉េចដែរខ្ញុំឮអំពីគ្រួសាររបស់នាងគឺវិនាសដោយសារតែណាជីងស៊ឺបើដឹងចឹងខ្ញុំប្រកបជាសម្លាប់គេឲ្យលឿនជាងបន្តិចហើយដើម្បីការពារគ្រួសារស៊ីមិនឲ្យទទួលរងនៅលទ្ធផលដូចពេលនេះនឹងទេនៅពេលនោះវ៉ាន់ជីងក៏បាននិយាយថាត្រូវហើយណាជីងស៊ឺគេបានធ្វើឲ្យគ្រួសាររបស់ខ្ញុំស្លាប់ធ្វើឲ្យទាហានគ្រួសាររបស់ខ្ញុំជាង 100,000 អ្នកស្លាប់ដូច្នេះហើយពេលនេះមិនមែនជាគំនុំផ្ទាល់ខ្លួននឹងគ្រួសារទៀតទេប៉ុន្តែវាគឺជាគំនុំនគរខ្ញុំចង់តែកាប់បំណែកសាកសពរបស់គេជាជំរិតជំរិតនោះទេខ្ញុំចង់ចាក់គេរពន្ធកំបិតដើម្បីសងសឹកវិញនៅពេលនោះលីឈីក៏សួរថាអញ្ចឹងមូលហេតុនេះមែនទេដែលនាងចង់មកជួបខ្ញុំនៅក្នុងពេលហ្នឹងចង់ខ្ញុំជួយរឿងអីដែររួចហើយគេក៏គ្រីវ៉ាន់ជីងមកអង្គុយធ្វើដូចជាស្និទ្ធស្នាលគ្នាខ្លះអញ្ចឹងវ៉ាន់ជីងថាខ្ញុំមកម្ដងនេះគឺមានរឿងមួយចង់ដោះដូរជាមួយនឹងរាជធានីសហការគ្នានៅក្នុងខ្លួនរបស់ខ្ញុំណាជីងស៊ឺគេបានដាក់ពឹសក្លិនដែលអាចគ្រប់គ្រងខ្ញុំបានគេប្រើពឹសនេះដើម្បីតាមដានពីសកម្មភាពនិងទីកន្លែងដែលខ្ញុំកំពុងទៅរស់នៅដូច្នេះហើយខ្ញុំនឹងយកវាមកបញ្ឆោតដើម្បីឲ្យគេនឹងមករកពួកយើងហើយពួកយើងនឹងសម្លាប់គេតែម្ដងម្យ៉ាងវិញទៀតគេក៏មានខ្សែរាជវង្សដែរប្រសិនបើរាជធានីមិនព្រមសម្លាប់គេទេប្រកបជារាជធានីនឹងវាហើយជាមិនអាចសោយរាជបានទេខ្ញុំលើថារាជធានីកំពុងតែរៀបចំចង់ឡើងសោយរាជមែនទេនៅពេលនោះលីឈីគេសួរថាត្រូវហើយម្នាក់ដែលកំពុងតែគម្រាមខ្ញុំនឹងអាណាជីងស៊ឺនឹងគេត្រូវតែស្លាប់មិនអាចទុកបានទេប៉ុន្តែនាងតើមានផែនការយ៉ាងម៉េចទៅវិញគេអត់ទាន់ហ៊ានចាញ់គេចង់សួរឆោលោកមើលថាវ៉ាន់ជីងនឹងនិយាយមកនោះទំនងគួរឲ្យជឿដែរឬមួយក៏អត់គេសប្បាយចិត្តណាស់ដែលឃើញវ៉ាន់ជីងមករកគេក៏ប៉ុន្តែចិត្តមួយទៀតគេនៅតែបង្ការខ្លាចវ៉ាន់ជីងនឹងប្រើល្បិចវ៉ាន់ជីងក៏បាននិយាយថាខ្ញុំនឹងប្រើប្រាស់ឈាមរបស់ខ្ញុំដែលមានជាប់ពឹសក្លិនដែលគេបានដាក់នៅក្នុងខ្លួនរបស់ខ្ញុំនេះដើម្បីឲ្យគេនឹងធំក្លិនហើយគេប្រកាសជាមករកខ្ញុំជាមិនខាននោះទេពេលនោះយើងអាចសម្លាប់គេបានហើយប៉ុន្តែខ្ញុំសុំម្យ៉ាងសុំឲ្យរាជបុត្រទុកពេលវេលាទុកឱកាសខ្ញុំគឺជាអ្នកសម្លាប់គេដោយផ្ទាល់ដៃលីឈីគេសួរទៀតគេឆ្ងល់គេសង្ស័យគេថាប៉ុន្តែក្រែងពួកនាងទាំងពីរនាក់គឺធ្លាប់ស្រឡាញ់គ្នាគេជាប្តីរបស់នាងតែនាងដាច់ចិត្តទេវ៉ាន់ជីងរបស់យើងគាត់ក៏ញ៉ាំតែញ៉ាំស្រាមកពេលនឹងហើយគាត់បាននិយាយថាគេគឺជាប្តីរបស់ខ្ញុំដូច្នេះព្រោះតែស្លាប់នៅក្នុងកណ្ដាប់ដៃរបស់ខ្ញុំលីឈីគេក៏បានតបទៅវិញថាបានអញ្ចឹងមិនអីទេខ្ញុំនឹងរងចាំមើលក្នុងចិត្តរបស់លីឈីវិញគឺសប្បាយចិត្តខ្លាំងណាស់ប៉ុន្តែនៅតែមានចិត្តប្រុងប្រយ័ត្ននិងសង្ស័យបើបានដូចជាអ្វីដែលវ៉ាន់ជីងបាននិយាយមែននោះគេពិតជាត្រេកអរខ្លាំងមែនទែនបន្ទាប់ពីនឹងមកនៅពេលនេះវ៉ាន់ជីងក៏បាននាំលីឈីមកឡើងមកកំពូលភ្នំដែលទីនោះគឺជ្រោះនឹងរឿងណាក៏លេងយូរកន្លែងនឹងដែរអេតមីនមើលរឿងច្រើននោះនៅពេលនោះវ៉ាន់ជីងគាត់ក៏ដកកូនកំបិតមកនឹងអាដៃរបស់គាត់ដើម្បីបង្ហូរឈាមរីតិយិតក៏សួរថាតើធ្វើអញ្ចឹងបានផលដែរនេះមិនជឿដៃទេអីនៅពេលនោះវ៉ាន់ជីងក៏តបទៅវិញថាដរាបណាឈាមរបស់ខ្ញុំហូរធ្លាក់ភ្លាមនោះពឹសក្លិននៅក្នុងឈាមរបស់ខ្ញុំវានឹងផ្ដោះដំណឹងទៅដល់គេទោះបីជានៅចម្ងាយរាប់រយយោជន៍ក៏គេនឹងធំក្លិនដែរខ្ញុំជឿជាក់ថាគេប្រកាសជិះមករកតាមក្លិនឈាមរបស់ខ្ញុំជាមិនខាននៅពេលនោះលីឈីគេមិនទុកចិត្តទេគេគិតថាប្រហែលតុងហ្វាមិនមកដល់គេបាននិយាយថានាងដឹងទេថានៅក្នុងភូមិសាស្ត្រតំបន់ភ្នំនេះគឺខ្ញុំបានបង្កប់នៅអន្តៈជាមួយនឹងកងទ័ពជាច្រើនហើយគេក៏មកតែនឹងបានដឹងដែរមិនអាចលាក់ពីភ្នែកគេបាននោះទេតែនាងជឿជាក់ប្រមាណ100%ទៅដែលថាគេដឹងថាទីនេះមានអន្តៈចង់សម្លាប់គេហើយគេនៅតែមកទៀតនោះប៉ុន្តែគេក៏តបថាគឺ 100% គេប្រកាសជាមកស្រាប់តែមួយសន្ទុះក្រោយមកក៏មានសត្វបក្សីជាច្រើនហើរយ៉ាងអង្វងវាយមកណាបក្សីនឹងគឺតំណាងទៅដល់តុងហ្វាងឲ្យតែឃើញសត្វបក្សីមិនដឹងថាកុកឬមួយក៏សាហាទេអាមកដល់ភ្លាមនោះតុងហ្វាងក៏មកដល់ផ្លែតតែម្ដងដូចជាគេមានអភិនិហាមានមន្តអាគមឬមួយក៏វិជាសិលអីចឹងតុងហ្វាងមកដល់ក៏សួរវ៉ាន់ជីងយីងនាងនៅទីនេះទេហើយតើនាងសុខសប្បាយដែរឬមួយក៏អត់ហើយនៅជាមួយនឹងគេហ្នឹងតើនាងរងការកម្រៀងកំហែងពីគេមែនដែរឬមួយក៏អត់បានជាបញ្ឆោតខ្ញុំមកហ្នឹងនៅពេលនោះវ៉ាន់ជីងក៏បានតបទៅវិញថាខ្ញុំសុខសប្បាយជាទេប៉ុន្តែបើលោកស្លាប់ទៅទៀតខ្ញុំកាន់តែសប្បាយចិត្តខ្ញុំរៀបចំផែនការដាក់អន្ទាក់សម្រាប់លោកមិនមានពីណាគេមកគម្រាមកំហែងខ្ញុំនោះទេនៅពេលនោះតុងហ្វាងគាត់ក៏សួរបន្តទៅទៀតថាបានបើសិនជាស្លាប់ក្នុងដៃរបស់នាងខ្ញុំប្រកាសជាមិនមានកម្លាំងតដៃហើយក៏មិនមានអ្វីមកដោះសារដើម្បីការពារខ្លួនដែរខ្ញុំទុកចិត្តហើយដែរមិនមានណាគេមកគម្រាមនឹងបញ្ជានាងគុំតែ
ពួកគេទាំងអស់គ្នាគឺមិនអាចមានជីវិតត្រឡប់ទៅវិញជាដាច់ខាតមានន័យថាគេនឹងគឺសុកចិត្តលះបង់ជីវិតរបស់គេឲ្យស្លាប់ក្នុងដៃរបស់វ៉ាន់ជីងប៉ុន្តែគេដាច់ខាតត្រូវតែសម្លាប់មនុស្សទាំងអស់គ្នាដែលមកជាមួយនឹងវ៉ាន់ជីងនឹងដែរលឿនចឹងហើយវ៉ាន់ជីងមិនបង្អង់យូរទេក៏បញ្ញាបញ្ញាដកកូនកបិតចាក់ទៅលើដើមទ្រូងផ្នែកខាងឆ្វេងរបស់តុងហ្វានឹងទៅឬមួយក៏ណាជីងសឹកគឺប្រុសរបស់យើងហ្នឹងណាធ្វើឲ្យគេឈឺចុកចាប់ជាខ្លាំងហើយមានអារម្មណ៍ថាឈឺចិត្តទៀតគេក៏បានសួរទៅកាន់វ៉ាន់ជីងថាជីងតើនាងពិតជាស្អប់ខ្ញុំដល់ថ្នាក់ហ្នឹងមែនហើយតែដើមទ្រូងបេះដូងរបស់តុងហ្វានក៏នៅផ្នែកខាងស្ដាំឯណាវ៉ាន់ជីងចាក់ហ្នឹងដូចជាមិនចង់ឲ្យគេស្លាប់ទេវ៉ាន់នេះក៏បាននិយាយថាត្រូវហើយខ្ញុំពិតជាស្អប់លោកខ្លាំងណាស់លោកសំដែងធ្វើពុតជាមនុស្សដែលថាឈាមត្រជាក់បង្ខំធ្វើបាបខ្ញុំគ្រប់ពេលវេលាទាំងអស់ភាពក្អឹតក្អឹងរបស់លោកគឺធ្វើឲ្យខ្ញុំនឹងពិតជាស្អប់ខ្លាំងណាស់ប៉ុន្តែតុងហ្វានគេបាននិយាយថាអត់ទេអត់ទេខ្ញុំមានដែលធ្វើបាបនាងឯណាវ៉ាន់ជីងក៏សួរទៅទៀតថាចុះកាលពីមុនលោកបានយកជីវិតគ្រួសាររបស់ខ្ញុំទាំង3ទាំង4នាក់ជាមួយទៅហ៊ានជាង100,000នាក់របស់គ្រួសារខ្ញុំមកគម្រាមបង្ខំខ្ញុំឲ្យខ្ញុំរៀបការជាមួយលោកមែនដែរឬមួយក៏អត់តុងហ្វានក៏ទៅឆ្លើយថាមែនប៉ុន្តែមិនបាច់មិនតែអ្វីទាំងអស់គ្រួសាររបស់ពួកយើងទាំងពីរមានគំនុំជាមួយគ្នាយ៉ាងជ្រាលជ្រៅមែនទេតើលោកតារបស់ខ្ញុំគឺជាអ្នកដឹកនាំកងទ័ពទៅសម្លាប់គ្រួសាររបស់លោកមែនទេការបាត់បង់ជីវិតរបស់គ្រួសារលោកទាំងមូលគឺស្ថិតក្នុងស្នាដៃការដឹកនាំកងទ័ពរបស់លោកតាខ្ញុំតើត្រូវឬអត់តុងហ្វានគាត់និយាយថាត្រូវប៉ុន្តែវ៉ាន់ជីងក៏បានបន្តទៅទៀតថាមិនច្បាស់ប៉ុន្តែអ្វីទាំងអស់ខ្ញុំបានឃើញផ្ទាល់នឹងភ្នែកស្ដាប់ឮផ្ទាល់នឹងត្រចៀកលោកក៏បានសងសឹកជាមួយនឹងម្ចាស់ស្ត្រីផងដែរហើយបន្តបន្តលោកនឹងសងសឹកជាមួយនឹងគ្រួសាររបស់ខ្ញុំដូចជាឈ្មោះរបស់សមាជិកគ្រួសាររបស់ខ្ញុំដែលលោកបានសរសេរនៅលើផ្លាកពលឹងគ្រួសាររបស់លោករួចហើយក៏ចាក់មកកំបិតទៀតជ្រក់តុងហ្វាងគាត់ក៏ឈឺចុកចាប់យ៉ាងខ្លាំងហើយគាត់ឈរអត់តដៃទេវ៉ាន់ជីងក៏និយាយបន្តទៀតថាគំនុំគ្រួសារគំនុំនគរខ្ញុំត្រូវតែសងសឹកជាមួយនឹងលោកក្នុងថ្ងៃនេះហើយពីកំបិតគឺសងសឹករីរាល់ខ្ញុំចង់សួរលោករឿងមួយទៀតថាតើពាក្យសម្បត្តិរបស់ពួកយើងដែលបានស្បត់សេចក្តីនៅមុខផ្លាកបលឹងគ្រួសាររបស់លោកនោះតើគឺជារឿងកំ pl ែងមែនដែរឬមួយក៏អត់តើលោកមិនដែរយកសេចក្តីទេមែនទេតុងហ្វាងគាត់ក៏បាននិយាយឆ្លើយតបទៅវិញយ៉ាងឈឺចិត្តថាតើនាងគិតថាខ្ញុំជាមនុស្សបែបនឹងមែនអត់មែនខ្ញុំគឺជាមនុស្សដែលចិត្តរឹងចិត្តដាច់គ្មានធម៌មេត្តាភាពក្អឹតក្អឹងរបស់ខ្ញុំដែលសារតែខ្ញុំមិនដែលយល់មិនដែលទទួលស្គាល់អំពីស្នេហាក៏ប៉ុន្តែតាំងពីដំបូងមកដល់នៅពេលនេះទើបខ្ញុំបានដឹងថាទង្វើដែលខ្ញុំបានធ្វើនិងបានប្រព្រឹត្តចំពោះនាងកន្លងមកគឺខុសចាប់តាមតាំងពីដំបូងមកម្ល៉េះខ្ញុំសុំទោសផងវ៉ាន់ជីងក៏ទៅមួយកំបិតទៀតជ្រក់កំបិតទី3កំបិតមួយនេះគឺខ្ញុំសងសឹកដើម្បីឲ្យខ្លួនឯងគឺសងសឹកដោយសារតែលោកបោកកហកភូតភោបោកប្រាស់មនោសញ្ចេតនារបស់ខ្ញុំកន្លងមកតុងហ្វាងថាអត់ទេខ្ញុំមិនដែលបានកហកនាងនោះទេវ៉ាន់ជីងថាមិនបាច់និយាយអ្វីទាំងអស់ខ្ញុំមិនជឿលើកទៀតនោះទេតុងហ្វាងក៏និយាយទៀតថាបានមិនអីទេអញ្ចឹងខ្ញុំសុកចិត្តស្លាប់ក្រោមស្នាដៃរបស់នាងគឺពិតជាមានតម្លៃខ្លាំងណាស់ប្រសិនបើមានជាតិក្រោយមែននោះខ្ញុំសូមឲ្យជួបនាងម្ដងទៀតប៉ុន្តែវ៉ាន់ជីងក៏បានតបទៅវិញថាមិនចាំបាច់មានជាតិក្រោយអ្វីទាំងអស់ពួកយើងក៏មិនចាំបាច់បានជួបគ្នានៅជាតិក្រោយទៀតដែរចាប់តាំងពីពេលនេះតទៅពួកយើងនឹងបែកគ្នាជារៀងរហូតបន្ទាប់មកវ៉ាន់ជីងនឹងក៏បានច្រានគេដកកូនកបិតមកវិញណាហើយដៃយ៉ាងគូរបស់នាងក៏បានច្រានតុងហ្វាងទម្លាក់ពីលើជ្រោះតែម្ដងទៅទាំងអស់គ្នាយើងណូតចែកវ៉ាន់ជីងនឹងដឹងច្បាស់ថាបេះដូងរបស់តុងហ្វាងខុសពីមនុស្សធម្មតាគឺនៅខាងស្ដាំប៉ុន្តែនាងចាក់ខាងឆ្វេង3កំបិតអញ្ចឹងតើនាងមានចេតនាចង់ឲ្យតុងហ្វាងស្លាប់ឬមួយក៏អត់គ្នាយើងគិតមើលលើដល់ថ្ងៃតុងហ្វាងក៏បានធ្លាក់ចុះមកពីខាងលើជ្រោះទាំងអស់សង្ឃឹមដឹងថាគេនឹងកំពុងតែខិតជិតមករកសេចក្តីស្លាប់ហើយប៉ុន្តែការស្លាប់នៃបេះដូងរបស់គេគឺមុនរូបរាងទៅទៀតចំណែកអេលីឈីវិញគេទះដៃអបអរថាមិននឹកស្មានទេនាងពិតជាសាហាវដល់ថ្នាក់នឹងពិតជាល្អខ្លាំងណាស់បានវិញក៏បានតបទៅវិញថាឥឡូវនេះគំនុំរបស់ខ្ញុំបានសងសឹករួចរាល់អស់ហើយដូច្នេះហើយរីតិយាតពួកយើងបាយផ្លូវគ្នាត្រង់ចំណុចនេះទៅចោះការសហការរបស់ពួកយើងគឺចប់ត្រឹមហ្នឹងហើយនៅពេលនោះលីឈីគេក៏បានចាប់ដៃរបស់វ៉ាន់ជីងជាប់ហើយក៏បាននិយាយថាយីងកុំតន់តណាអីព្រោះអីក៏ឡងមកតុងហ្វាងម្នាក់នេះបានបង្កបញ្ហាធ្វើពួកយើងមានការយល់ច្រឡំជាមួយគ្នាក៏ប៉ុន្តែពួកយើងគឺធំឡើងមកជាមួយគ្នាមានមនោសញ្ចេតនាជ្រាលជ្រៅនៅពេលនេះឧបសគ្គរបស់ពួកយើងទាំងពីរនាក់គឺបានផុតរលត់ហើយពួកយើងគួរតែផ្តល់ឱកាសគ្នាទៅវិញទៅមកម្ដងទៀតទៅរស់នៅក្នុងរាជវាំងជាមួយខ្ញុំទៅខ្ញុំមិនឲ្យនរណាម្នាក់ធ្វើបាបនាងបន្តទៀតនោះទេលុះពេលហ្នឹងវ៉ាន់ជីងគាត់ក៏យល់ព្រមព្រោះអីមើលទៅបំណងរបស់គាត់ដូចជាចង់រស់នៅក្នុងរាជវាំងនៅជិតលីឈីអញ្ចឹងដើម្បីរកឱកាសអ្វីមួយយ៉ាងលុះដល់ពេល3ថ្ងៃក្រោយមកវ៉ាន់ជីងមើលទៅសែតសែតលីឈីក៏សួរថាជីងតើនាងកំពុងតែគិតអីក្នុងចិត្តមែនអត់វ៉ាន់ជីងក៏បានតបទៅវិញថាត្រូវហើយខ្ញុំកំពុងតែគិតអំពីណាជីងសឹកឬមួយក៏តងហ្វាងស៊ុយហ្នឹងព្រោះអីគេគឺជាមនុស្សដ៏អស្ចារ្យមែនដូចជាមនុស្សធម្មតាទូទៅទេធ្វើតែតែខ្ញុំចាក់គេ3កំបិតនឹងច្រានគេទម្លាក់ពីលើជ្រោះក៏ពិតមែនប៉ុន្តែខ្ញុំសង្ស័យថាគេអាចនឹងមិនទាន់ស្លាប់ទៀតដូច្នេះរីតិយាថាលោកមានបញ្ជូនកងទ័ពឲ្យទៅត្រួតពិនិត្យនៅខាងក្រោមជ្រោះហើយឬនៅតើបានឃើញសាកសពរបស់គេដែរឬមួយក៏អត់នៅពេលហ្នឹងលីជីគេក៏បាននិយាយឲ្យបានញញឹមមើលទៅឡើងគួរឲ្យខ្លាចគេបាននិយាយថាយីងនាងពិតជាដឹងចិត្តរបស់ខ្ញុំមិនខុសមែនត្រូវហើយខ្ញុំបានបញ្ជូនកងទ័ពទៅត្រួតពិនិត្យមើលនៅបាតជ្រោះក៏ពិតមែនប៉ុន្តែมันបានឃើញសាកសពរបស់តុងហ្វាងនោះទេគេនិយាយបណ្ដាគេសម្លឹងមើលទឹកមុខរបស់វ៉ាន់ជីងបណ្ដាថាតើមានប្រតិកម្មយ៉ាងម៉េចប៉ុន្តែវ៉ាន់ជីងគេធ្វើធម្មតា
វ៉ាន់ជិងក៏បានបន្តទៀតថាល្អអញ្ចឹងបញ្ញាបញ្ញាបញ្ជូនកងទ័ពចុះទៅតាមរកគេជាបន្តឃើញគេកាលណាគឺសម្លាប់គេចោលកាលនោះព្រោះអីបើខ្ញុំស្មានមិនខុសទេប្រសិនបើគេនៅមានជីវិតគេប្រកាសជាបញ្ញាបញ្ញារត់ទៅកាន់ទឹកដីដែលគេគ្រប់គ្រងហើយអាចនឹងឆ្លងទៅនគរតាហ្វិនផងក៏មិនដឹងហើយខ្ញុំស្គាល់ផ្លូវកាត់ឆាប់បញ្ជូនកងទ័ពតាមការប្រាប់របស់ខ្ញុំទៅដើម្បីកុំឲ្យគេនឹងឆ្លងព្រំដែនទាន់ពេលវេលាសោះនៅពេលនោះលីជីគេបានចាប់ស្មារតីរបស់វ៉ាន់ជិងហើយបាននិយាយទៅសារទៅកាន់នាងថាល្អយីងភាពប្រៃផ្សៃរបស់នាងគឺធ្វើឲ្យខ្ញុំពិតជាភ្ញាក់ផ្អើលខ្លាំងណាស់នាងពិតជាធ្វើបានល្អពួកយើងគឺពិតជាស័ក្តិសមនឹងគ្នាមែនទែនប៉ុន្តែការពិតទៅនៅពេលដែលវ៉ាន់ជិងបានដើរផុតពីលីជីនឹងមកចូលមកដល់ក្នុងបន្ទប់គឺនាងមានអារម្មណ៍ថាតក់ស្លុតខ្លាំងមែនទែនការពិតសម្ដីដែលនាងបានសួរទៅកាន់លីជីថាបានឃើញស័ក្តិសមរបស់តុងហ្វាងនោះគឺនាងមានការព្រួយបារម្ភចំពោះតុងហ្វាងតែប៉ុណ្ណោះចង់ដឹងថាតើរកឃើញស័ក្តិសមឬមួយក៏អត់បើរកមិនឃើញចឹងបានន័យថាគេមិនទាន់ស្លាប់ហើយណានាងក៏មិនចាគេស្លាប់ដែរលុះដល់ពេលចូលមកដល់ក្នុងបន្ទប់តែម្នាក់ឯងភ្លាមគឺមើលទៅគឺសែតបារម្ភជាមួយតុងហ្វាងយ៉ាងខ្លាំងវ៉ាន់ជីក៏បាននិយាយតែម្នាក់ឯងថាណាជីងស៊ឺតើលោកនៅឯណាបើលោកមិនបញ្ញាប់បញ្ញាល់មករកខ្ញុំទេខ្ញុំប្រកាសពីចេញទៅតាមរកលោកហើយបើលោកមិនអីទេលោកគួរតែបញ្ញាប់បញ្ញាល់មករកខ្ញុំផងត្រាប់តែនៅក្នុងពេលហ្នឹងគឺលឺសំឡេងរបស់ណាជីងស៊ឺឬមួយក៏តុងហ្វាងសួរទូរបស់យើងក៏សួរថាមែនដែរឬមួយក៏អត់វ៉ាន់ជីងក៏លេចមើលទៅឃើញតុងហ្វាងអង្គុយនៅលើក្រែរបស់នាងគេអត់បានកើតអីទេម្ល៉េះហើយនាងក៏ញញឹមត្រេកអរយ៉ាងខ្លះហើយក៏រត់ទៅសំដៅទៅរកគេឱបជាមួយនឹងតុងហ្វាងហ្នឹងហើយនេះមិនមែនជាការសម័យរបស់វ៉ាន់ជីងទេទាំងអស់គ្នាតុងហ្វាងគឺគាត់ពិតជាមិនទាន់ស្លាប់មែន